សំដីលើកទឹកចិត្តមួយឃ្លាទាននឹងរឿង7ចំណុចដែលមនុស្សភាគច្រើនមិនដឹងពីបវរកញ្ញាលេខ1ទីបំផុតនៅក្រៅពេលឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញមួយអរិយ្យពេលមកនៅថ្ងៃទី27ខែមីនាឆ្នាំ2021នេះកម្មវិធីប្រកួតបវរកញ្ញាដ៏ល្បីកម្រិតពិភពលោកឈ្មោះថា Miss Grand International បានរកឃើញនៅបវរកញ្ញាដែលជាប់ជ័យលិភីលេខ1នៅវគ្គចុងក្រោយបង្អស់គឺបានទៅលើបវរកញ្ញាតំណាងឲ្យសហរដ្ឋអាមេរិកឈ្មោះថា Abina Apia យ៉ាងណាមិញនៅក្រៅពេលដែលបវរកញ្ញាជនជាតិអាមេរិកស្បែកខ្មៅរូបនេះបានជាប់ជ័យលិភីលេខ1ក៏មានមនុស្សជាច្រើននៅជុំវិញពិភពលោកបានចូលរួមសម្ដែងការកោតសរសើរនិងអបអរសាទរចំពោះជ័យជំនះមួយនេះប៉ុន្តែក៏មានទស្សនិកជនមួយចំនួនហាក់សម្ដែងនៅការមិនសប្បាយចិត្តជាមួយនឹងជ័យជំនះរបស់ Abina Apia នេះផងដែរព្រោះគេប្រកាន់ចំពោះពណ៌សម្បុរខ្មៅស្រអែមរបស់នាងប៉ុន្តែនេះគឺជារឿងធម្មតានោះទេព្រោះកម្មវិធីល្បីលំដាប់ពិភពលោកបែបនេះគឺมันអាចគប់ចិត្តមនុស្សទាំងអស់ឲ្យស្រឡាញ់ពេញចិត្តគ្រប់គ្នានោះទេយ៉ាងណាមិញថ្ងៃនេះសម្ដីលើកទឹកចិត្តមួយឃ្លាដែល Abina Apia ធ្លាប់បានចែករំលែកដើម្បីជួយឲ្យមនុស្សកុំបោះបង់ក្តីស្រមៃខ្លួនចោលងាយៗនិងហ៊ានតស៊ូដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនមួយវិញទៀតយើងក៏នឹងច្បាច់យកនៅចំណុចសំខាន់សំខាន់ចំនួន7ដែលមនុស្សជាច្រើនមិនសូវបានដឹងពីបវរកញ្ញាលុយរបស់កម្មវិធី GI នេះបើយោងតាមការចែករំលែករបស់ Abina Apia នៅលើបណ្ដាញសង្គម Instagram កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2020គឺគាត់បានចែករំលែកនៅសម្ដីលើកទឹកចិត្តមួយឃ្លាថាសូមកុំងាយបោះបង់ចោលឲ្យសោះព្រោះរាល់អ្វីៗដែលអស្ចារ្យគឺត្រូវការពេលវេលាជាចាំបាច់ខ្ញុំដឹងកាន់តែខ្លាំងថានៅពេលដែលយើងអាចប្រយុទ្ធប្រឆាំងនឹងបញ្ហាកាន់តែច្រើនគឺយើងនឹងអាចរៀនសូត្រនៅមេរៀនល្អៗជាច្រើនដូចគ្នាចំណេះដឹងគឺជាអំណាចដូច្នេះត្រូវហ៊ានប្រយុទ្ធប្រឆាំងនឹងរាល់បញ្ហាអ្វីៗគ្រប់យ៉ាងដើម្បីសម្រេចក្តីស្រមៃរបស់យើងបាទទោះបីវាមើលទៅហាក់បីដូចជាមិនអាចទៅរួចក៏ដោយតាមរយៈសម្ដីមួយឃ្លានេះគឺពិតជាបានជំរុញទឹកចិត្តដល់មនុស្សជាច្រើននៅជុំវិញពិភពលោកហ៊ានតស៊ូជំនះគ្រប់ឧបសគ្គដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនមកទល់នឹងចំណុចនេះប្រហែលជាមានមនុស្សជាច្រើនចង់ដឹងពីចំណុចសំខាន់សំខាន់ចំនួន7ផ្សេងទៀតដែលមនុស្សជាច្រើនមិនសូវដឹងពីបវរកញ្ញាដូចគ្នាខាងក្រោមនេះគឺជាចំណុចសំខាន់ទាំង7អំពី Abina Apia 1គាត់ជាស្ត្រីឆ្នើមម្នាក់ដែលមានទេពកោសល្យពហុជំនាញពោលគឺគាត់ជាតារាចម្រៀងតារាបង្ហាញម៉ូដអ្នកនិពន្ធជាស្ត្រីដែលមានចិត្តសប្បុរសធម៌ហើយគាត់ត្រូវបានគេចាត់ទុកថាជាស្ត្រីនៃសម្រស់ផងដែរ2 Abina មានសញ្ជាតិអាមេរិកហ្គាណាហើយសញ្ជាតិអាមេរិកគឺមិនមែនជាសញ្ជាតិដើមរបស់ Abina នោះទេពោលគឺនាងមានសញ្ជាតិដើមជាជនជាតិហ្គាណា3នៅឆ្នាំ2019 Abina តំណាងឲ្យប្រទេសហ្គាណាក្នុងការប្រកួតបវរកញ្ញា Miss S លើកទី19ដែលបានប្រារព្ធធ្វើនៅប្រទេសហ្វីលីពីននាងបានជាប់នៅក្នុងចំណោម Top 20 4នាពេលបច្ចុប្បន្នគាត់មានអាយុ28ឆ្នាំហើយ Abina កើតនៅថ្ងៃទី2ខែមិថុនាឆ្នាំ1993 5នាងមានកម្ពស់ខ្ពស់រហូតដល់ទៅ 1.75 សង់ទីម៉ែត្រ6គណនីបណ្ដាញសង្គមផ្លូវការរបស់ Abina គឺ Abina Cuba 7 Abina ធ្លាប់ត្រូវបានគេសួរនៅសំណួរដ៏ពិបាកសម្រាប់ចិត្តមួយដែលសួរថាប្រសិនបើវ៉ាក់សាំង COVID-19 នៅសល់តែមួយដូសតើរវាងកុមារដែលមានអាយុ15ឆ្នាំនិងមនុស្សចាស់អាយុ70ឆ្នាំតើអ្នកនឹងឲ្យទៅនរណាព្រោះហេតុអ្វីចម្លើយរបស់ Abina គឺខ្ញុំនឹងឲ្យទៅកុមារអាយុ15ឆ្នាំព្រោះគេគឺជាអនាគតរបស់ពិភពលោកហើយខ្ញុំជឿថាពួកគេនឹងជួយចូលរួមធ្វើឲ្យពិភពលោកប្រសើរឡើងជាងមុនទៀតផង